ជំពូកទី 3 ការឡើងកាន់អំណាចរបស់ខ្មែរក្រហម 1 ការចូលកាន់កាប់ទីក្រុងភ្នំពេញ ថ្ងៃទី 17 ខែមេសាឆ្នាំ 1975 បានបញ្ចប់នៅការជ្រៀតជ្រែកពីសំណាក់បរទេស ការទម្លាក់គ្រាប់បែក និងការប្រឈមអាវុធដាក់គ្នានៃសង្គ្រាមស៊ីវិលខ្មែររយៈពេល5ឆ្នាំនៅកម្ពុជា ក៏ប៉ុន្តែនៅថ្ងៃដដែលនេះទីក្រុងភ្នំពេញបានធ្លាក់ទៅក្នុងការគ្រប់គ្រងរបស់កងកម្លាំងកុម្មុយនីស្តទាំងស្រុង កងកម្លាំងអូទៀមដែលប្រកបដោយឯកសណ្ឋានពណ៌ខ្មៅនិងពណ៌អាចសេះ បានធ្វើដំណើរចូលទីក្រុងពីគ្រប់ទិសទី ប្រជាជនទីក្រុងទាំងអស់បាននាំគ្នាចេញមកឈរត្រៀបត្រាតាមដងផ្លូវ ហើយស្រែកអបអរសាទរនិងគ្រវីទង់ក្រណាត់ស ទោះជាយ៉ាងនេះក្តី ក៏មានមនុស្សជាច្រើននាក់បានសម្ងំលាក់ខ្លួននៅក្នុងផ្ទះ ដោយព្រួយបារម្ភថា ខ្លួនអាចត្រូវចាប់ឬបាញ់សម្លាប់ ព្រោះភ្លាមៗនោះ ខ្មែរក្រហមបានប្រកាសតាមវិទ្យុជាតិថា ខ្លួនមិនមែនមក ដើម្បីចរចាជាមួយនរណាទាំងអស់ ហើយនឹងធ្វើការប្រហារជីវិត មន្ត្រីជាន់ខ្ពស់ និងមេបញ្ជាការទ័ពរបស់រដ្ឋាភិបាលចាស់ ជនបរទេសរាប់រយនាក់ និងជនជាតិខ្មែរមួយចំនួន បានរត់ទៅជ្រកកោននៅសន្តាគារលើភ្នំ បច្ចុប្បន្នសន្តាគារលើរ៉ូយ៉ាល់ ដែលកាកបាទក្រហមអន្តរជាតិ បានប្រកាសថាជាតំបន់អភិក្រិត ប៉ុន្តែនៅពេលដែលខ្មែរក្រហមចូលពិនិត្យបោះសម្អាតសន្តាគារនេះ ជនបរទេសអ្នកកសែតនិងជនជាតិខ្មែរប្រហែល 100 នាក់ផ្សេងទៀត បានរត់ទៅជ្រកកោនក្នុងបរិវេណស្ថានទូតបារាំងវិញ ខ្មែរក្រហមបានបញ្ជាជនជាតិខ្មែរទាំងអស់នៅក្នុងស្ថានទូត ធ្វើដំណើរទៅជនបទដើម្បីធ្វើការងារកសិកម្ម ជនបរទេសប្រមាណ 610 នាក់បានបន្តស្នាក់នៅក្នុងស្ថានទូតអស់រយៈពេល 2 សប្តាហ៍ទៀត មុននឹងត្រូវដឹកជញ្ជូនតាមឡានទៅកាន់ព្រំដែនថៃ ភ្លាមៗបន្ទាប់ពីរំដោះបានទីក្រុងភ្នំពេញ ខ្មែរក្រហមបានប្រហារជីវិតមេដឹកនាំជាន់ខ្ពស់ 3 រូប មន្ត្រីរាជការនិងនាយទាហានរាប់រយនាក់របស់រដ្ឋាភិបាលសាធារណរដ្ឋខ្មែរ មេដឹកនាំជាន់ខ្ពស់ទាំង 3 រូបនេះរួមមាននាយករដ្ឋមន្ត្រីឡុងបូរ៉េត ព្រះអង្គម្ចាស់ស៊ីសវត្តសិរីមតៈ និងលន់នុន ប្អូនប្រុសរបស់លោកសេនាប្រមុខលន់នល់ លោកសេនាប្រមុខបានចាកចេញពីប្រទេសមុននេះបន្តិច ជាមួយនឹងប្រាក់សោធននិវត្តន៍ ចំនួន 1 លាន ដុល្លារ អាមេរិក រដ្ឋាភិបាលសហរដ្ឋអាមេរិក បានយល់ព្រមជម្លៀសអ្នកទាំង 3 ទៅកាន់សហរដ្ឋអាមេរិក ប៉ុន្តែអ្នកទាំងនេះបានបដិសេធមិនព្រមចាកចេញ ព្រះអង្គម្ចាស់ស៊ីសវត្តសិរីមតៈ បានសរសេរសម្បុតមួយច្បាប់ផ្ញើទៅស្ថានទូតសហរដ្ឋអាមេរិក ដែលមានសេចក្តីថា ខ្ញុំសូមសម្ដែងនូវការដឹងគុណយ៉ាងស្មោះស្ម័គ្រចំពោះសម្បុត និងការផ្ដល់ជូនរបស់លោក ដើម្បីនាំខ្ញុំទៅកាន់សេរីភាព ប៉ុន្តែគួរឲ្យអនិច្ចា ខ្ញុំមិនអាចចាកចេញក្នុងសភាពដ៏កំសាបែបនេះបានទេ ចំពោះលោកហើយជាពិសេសចំពោះប្រទេសដ៏អស្ចាររបស់អ្នក ខ្ញុំមិនដែលជឿមួយវិនាទីណាឡើយថា លោកដាច់ចិត្តបោះបង់ចោលមនុស្សដែលបានជ្រើសរើសយកសេរីភាព លោកបានបដិសេធមិនផ្ដល់ការការពារដល់យើងខ្ញុំ ហើយយើងខ្ញុំមិនអាចធ្វើអ្វីបានទាំងអស់ ខ្ញុំបានប្រព្រឹត្តកំហុសតែមួយគត់ គឺការជឿជាក់ទៅលើសហរដ្ឋអាមេរិក សូមទទួលនូវការរាប់អានអំពីខ្ញុំ ឯកឧត្តមមិត្តជាទីស្រឡាញ់របស់ខ្ញុំ មិត្តដ៏ស្មោះត្រង់ និងរួសរាយរាក់ទាក់របស់ខ្ញុំ 2 ការជំលះប្រជាជនចេញពីទីក្រុងនិងទីប្រជុំជន ប្រជាជននៅតាមទីក្រុងនិងទីប្រជុំជនភាគច្រើនជឿជាក់ថា ខ្លួននឹងរស់នៅប្រកបដោយសុខសន្តិភាព ក្រោមការគ្រប់គ្រងរបស់មេដឹកនាំថ្មីរបស់ខ្លួន ហើយថាប្រជាជនគ្រប់រូបនឹងពួតដៃគ្នាធ្វើការដើម្បីបង្រួបបង្រួមជាតិ ផ្ទុយទៅវិញ 2 ឬ 3 ម៉ោងបន្ទាប់ពីកាន់កាប់ទីក្រុងភ្នំពេញ កងទ័ពខ្មែរក្រហមបានចាប់ផ្ដើមបាញ់រះទៅលើអាកាស
chia sanh nhà bằng khom aoi prachia chun cha chánh pi ti krong Khmer Kror-Horm ban bang khom nea ruon neu ti krong Phnom Penh prahael 2 lien nea dal knong nu ruom banchol teang nea phie khluon knong amlong pel songkriem chieng 1 lien nea phong aoi teu chonnabat knong rayeak pel 1 sapda prachia chun knong ti krong Phnom Penh ning ti prachom chun phseing phseing tiet dal thluap krup krong doy robob satharana rat khmae trou ban bandeng chen teu thveu ka ngia kasikam Nếu đâm bọn chôn nợ bọt, xâm xót hai cối, đá chê nẹ thẹ xì khlô nơi tì cơ rong Phnom Penh, bán rùm lực lang vinh nơi hai cá, đại quát bán khớ nhìn khăn ông ấm lóng bêl chùm liệt. Nếu tháng ngày tì đọc rằm bờ khai mê xa chân năm mươi bọn rằm buồn rồi chật sập rắm, khả nhóm bán chanh đâm nào từ bỏ cò bỏ bò đôi thoa mặt đà. Bị bay mau ngòi mốc nhóm khơi nhìn con tọp khmai cơ hóm, thư đâm nào một Phnom Penh. ប្រជាជនបានចេញមកក្រៅហើយក្រវីក្រណាត់សនិងអាវសស្វាគមន៍ខ្មែរក្រហមភ្លាមៗនោះពួកគេបានបាញ់កំភ្លើងទៅលើអាកាសបញ្ជាប្រជាជនឲ្យចាក់ចេញពីទីក្រុងដោយអះអាងថាអាមេរិកាំងនិងមកទម្លាក់គ្រាប់បែកដូចអ្នកឯទៀតដែរខ្ញុំបានប្រញាប់ប្រញាល់ធ្វើដំណើរចាក់ចេញនៅម៉ោង10ជាមួយបងប្រុសខ្ញុំ មិត្តភក្តិខ្ញុំនៅវត្តជាមួយខ្ញុំនិងលោកសង្ឃនៅលើផ្លូវដល់ណែនណាន់តាន់តាប់ខ្ញុំឮសូរសម្លេងមនុស្សម្នាស្រែកហៅរកឪពុកម្ដាយនិងបងប្អូននិងសម្រែកក្មេងៗយំទីរកបាយខ្មែរក្រហមបានរឹបអូសយករបស់របរប្រជាជនអ្នកដែលជំទាស់មិនព្រមឲ្យនឹងត្រូវសម្លាប់ឬក៏ចាប់យកទៅបាត់នៅពេលដែលខ្ញុំកំពុងតែដើរ ตัวขมายกระห้อมสไลมเนี่ยบานเตียงก็อาขยมให้สู้ขยมท่าเจียดติเฮียนหรือกดรุ่งขยมถอยกลายวิ่งในเปรตได้ขยมปรับกอดท่าขยมเจียโกนเสขยมก็บานบรรโตดำนาหรือบอกขยมเตือสลบตะขมายในตามเพลย์ขยมบานเคยสะสอบได้เติบแต่หามทำไมจะเจริญบรรตัวปีบานถือดำนาอรยะเปร ខ្ញុំបានមកដល់ខេត្តតាកែវមិនមានការលើកលែងណាមួយទេនៅក្នុងការជំនឿនេះអ្នកជំងឺត្រូវបានបណ្ដឹងចេញពីមន្ទីរពេទ្យអ្នកភៀសខ្លួនរាប់ពាន់អ្នកជាពិសេសកូនក្មេងចាស់ជរានិងអ្នកជំងឺបានស្លាប់នៅតាមផ្លូវស្រីមានផ្ទៃពោះជាច្រើនបានស្លាប់នៅពេលសម្រាលកូនដោយសារគ្មានថ្នាំនិងសេវាសុខាភិបាលកូនក្មេងបានវង្វេងបាត់ពីឪពុកម្ដាយ ហើយប្រជាជនភៀសច្រើនមិនដឹងថាតើមានអ្វីកំពុងតែកើតឡើងនោះទេសូរីប្រជាជនរស់នៅខេត្តតាកែវក៏បានរំលឹកពីព្រឹត្តិការណ៍ជំនះប្រជាជនចេញពីទីក្រុងភ្នំពេញដែររបស់សូរីគឺជាទាហានរបស់របបសាធារណរដ្ឋខ្មែរដែលត្រូវរបួសត្រង់ផ្លូវក្នុងពេលប្រយុទ្ធជាមួយកងទ័ពខ្មែរក្រហមហើយត្រូវបញ្ជូនមកព្យាបាលនៅមន្ទីរពេទ្យភ្នំពេញ សូរីបានរៀបរាប់ថាកងទ័ពខ្មែរក្រហមបានបញ្ជូនពួកយើងចេញពីទីក្រុងខ្ញុំនិយាយថាខ្ញុំមិនអាចទៅបានទេព្រោះខ្ញុំកំពុងមានផ្ទៃពោះហើយប្តីខ្ញុំមានរបួសធ្ងន់ពួកគេនៅតែបង្ខំឲ្យយើងចាក់ចេញពួកយើងយំឲ្យយំព្រោះប្តីខ្ញុំដើរមិនរួចបន្ទាប់មកយើងរកបានរទេះមួយខ្ញុំគ្រាប្តីខ្ញុំដាក់លើរទេះ ហើយបានដាក់ក្រមាតាក់អូសប្តីខ្ញុំបន្តទៀតយើងចង់ទៅតាកែវតែខ្មែរក្រហមបានបង្ខំឲ្យយើងធ្វើដំណើរទៅមុខបន្តទៀតតាមផ្លូវជាតិលេខ5យើងឆ្លងកាត់ព្រៃក្តាមហើយក៏ឈប់ដាំបាយហូបពេលហូបបាយហើយគេប្រាប់យើងឲ្យទៅមុខទៀតខ្ញុំអូសរទេះឡើងរលាករលៀនអស់ហើយនៅតាមផ្លូវប្តីខ្ញុំត្រូវគេចាប់យកទៅសម្លាប់ចោល ខ្ញុំយំខ្លាំងណាស់ប៉ុន្តែមិនដឹងធ្វើយ៉ាងម៉េចខ្ញុំបានទៅដល់ស្រុកចំការលើខេត្តកំពង់ចាមមួយខែក្រោយមកខ្ញុំឆ្លងទន្លេបានកូនស្រីមួយខ្មែរក្រហមបានពន្យល់ហេតុផលជាច្រើនអំពីមូលហេតុដែលអង្គការត្រូវបណ្ដេញប្រជាជនទាំងអស់ឲ្យចេញពីទីក្រុងក្នុងអំឡុងពេលជម្លៀសខ្មែរក្រហមបានប្រាប់ប្រជាជនថាសហរដ្ឋអាមេរិកនឹងមកទម្លាក់គ្រាប់បែកនៅភ្នំពេញ
hai tha prachea chun mun cham bach chak sao pteh te pru tha prachea chun teang oh nung aich tralop mok vinh khnong royeak pel 2-3 thai tiet ieng sari oppak nayuk rat montrey totuol bontok kaich ka bolteh robos kampuchea prachea thapatey krai mok ban punyol haet phol nei ka chumlieh tha bandal mok pi kongvah khat samphere nung mthyo bai dak chinchun dam bei dak mahop aha mok kan ti krong Pol Pot, nơi không phê bằng pinh tu sân cạnh nơi bà tế chân nơi khai tổ lá, chân năm mươi bốn rồi chật sập rằm ban dây thả. Mù là hai nơi ca chùm liếc bà chìa chốn, cứ đam bay bằng bay krom chà ra cách rồi bạc mạng. Bà vọt vị tu phía chả ơn, ban dô sọp thả, khmai kờ hôm ai miên ca bà đại nhà chật giang một muốn đam bay prai khai Campuchia, ai tơ chia bà tế rồi bạc cả sĩ có nâng bồ lạc có. Đại khăn nông nút, ẩm bơ bộ rô lúi, sạc địa phùm nị dũng, nâng mô lợi thôn nị dũng, nâng trâu lúc bằng bạch cháu tàng sơ rông. Mà cả hôm dô khơi tha bà chia chôn nơi tì khổng, nâng tì bà chôm chôn nền nế, chìa mô nút mân sạc xâm. Hới miên tay cả sĩ co nơi tàm tì chôn nợ bọt bọt nốt. Đại sạc xâm cực cổn, xâm rạp bạc đề vuốt rô bạc lùn. Bằng tốt bì ca chùm liếc bàn bằng chóc. Tì krong phnom pinh bàn khlai tờ chi tì krong khmauch. Đại miên mà nô hô rô nơi bà hai buôn mơ nẹ bà nọ. Nẹ đại bàn to thật nơi khnong tì krong cứ sót tay chi kà ma phì bà khmai kà hôm chôn khắp buộc. Còn tốp nâng kà ma kò rung chạc. Miên hàng lụa tùm ninh tại mùi cốt nơi khnong tì krong xa thông thầm ấy. Đại bác lụa xâm rạp nẹ kà tụt. Khmai kà hôm bàn ai cao bà tê bì bì phục lô khang kà rư. Khmer Kror-Horm mình bác tù liê ai chôn bò tê, châu mộc nông bà tê tê. Hái có mình bác tù liê ai bà chê chôn khmer, chạ chánh bì bà tê đài. Bì bây thay bàn tòa bì Pol Pot, nâng kà ma phì ba chôn khu hồ bọc bạc Communist Kampuchea, bàn thơ đâm ra châu mộc tì krong đò sngạch trường ôm ní. Krom Khmer Kror-Horm bàn riệp chôm bì thị bôn, rùm lực vị nhiên là khăn châm bôn nẹ, đại bàn bẹ li chi vứt. Nông âm lòng bèl sang kìm. Nơi tì krong bè càng ai nò vĩnh. Miên mân nô chiêng mây mơ nè. Nâng mân trey chôn bò chân. Chia tràn rụp. Bàn và rộp bị thi chay chùm nè. Rộp bò con tòp Communist Campuchia. Lơ rạ tha phì ba xa thiên rạ rạch máy. Đại quam trô đau giả hạ rạch Amerik. Tu chì giang na có đau y co xâm đạch bè nô rô đam xiên nụ. Mẹ đặng nuông miên tè chú mua. Rộp bò con tòp bạ đề vốt. Mình bán châu rùm khăn ông bị thi này tê. Bà ông cung nơi khả bài bà miệt đà rồi bỏ bà ông. Cứ bà mha sattriya ni si sơ vắt kô sơ mạ nê ri ruột sê rây vật thân á. Đã công bông tại bà chôn chìa tùm ngôn nơi tì krong bê càng. Khăn ông âm lòng bê cung nơi nê tê khluôn nơi tì krong bê càng. Tăng bì chân nà mùi bòn bòm bòn rồi chật sắp. Rồi thà phị bà Communist chấn, bàn thay bà ông nơi ca quam trô tiền phlâu nơi dô bài nâng phlâu chất. Bồm tiền phù mực rứ, bà góp đói pha sóc, mùi tiệt phòng. Còi mốc bà ông bàn thư xịt đầy thay lành ca mùi, cao sơ sơ, bì chê chùm nế, rồi bóc khmai Kror-Horm.